យប់មិញភ្លៀងលិចពេញចំណែកខ្ញុំវិញភ្លៀងលិចក្រោយផ្ទះអស់ហើយគាត់តែភ្លៀងយប់មិញទេ2ម៉ោងជាងចូលចិត្ត3ម៉ោងហើយលឹងក្រោយផ្ទះខ្ញុំដែលធ្លាប់ថតបង្ហាញបងប្អូនពីមុនមកដីសស្ងាតអត់មានទឹកអីសោះឥឡូវហ្នឹងគឺទឹកដក់ឡើងពេញនៅក្រោយផ្ទះហើយបងប្អូនឃើញអត់ទឹកដក់ឡើងបាយពុះស្គល់ដីសាតែភ្លៀងយប់មិញបងប្អូនហើយនេះវាដក់ទឹកឡើងពេញនឹងទាំងអស់ហ្មងហើយខ្ញុំពងបារម្ភនៅដើមលហុងខ្ញុំនៅចិត្តនឹងមានដងឬក៏ដងឲ្យបងប្អូននេះមានលងខ្ញុំខ្លាចតែលិចដល់នឹងទៀតហើយវាលិចទៅដល់ដើមលហុងខ្ញុំទៀតងាប់ទៀតហើយដើមលហុងញីនឹងមានតែម្ដើមនឹងផងដាំប្រមាណ6 7ដើមហើយញីតែម្ដើមនឹងគត់ហើយដល់ពេលចឹងទៅខ្លាចតែវាងាប់ផុតពូជផុតអីទៀតហើយអានេះយើងមកមើលនៅក្រោយផ្ទះខ្ញុំហើយដែលពីមុននោះកាប់ពីមុនដីឡើងសស្ងាយហើយអត់មានទឹកមានអីទេហើយកាប់ស្មៅនឹងចង់ដាច់ខ្យល់ហើយនោះភ្នក់ដែលខ្ញុំធ្វើស្មៅធ្វើអីដុតហ្នឹងដល់ពេលឥឡូវលិចដល់ភ្នក់ហ្នឹងទៀតហើយមើលក៏ដើរទួទួលុយទឹកមើលសាក់មើលទៅតាមមានសัตว์អីអត់ឬក៏រើខ្យងអីបានអត់ពូរិសាលិចទឹកអញ្ចឹងគេទូទៅមានខ្យងហើយយំមិញខ្ញុំភ្លឹកប្រាប់បងប្អូនត្រីក្រាញ់វាឡើងទៅដល់លើផ្ទះមិនលើផ្ទះហើយឡើងទៅដល់ផ្ទះខ្ញុំដោយសារតែវាភ្លៀងខ្លាំងពេកដល់ពេលអញ្ចឹងទៅវាឡើងទៅដល់លើបងប្អូនកុំច្រឡំថាវាឡើងដល់លើផ្ទះទៀតព្រោះត្រីក្រាញ់វាអត់អាចវាឡើងទៅលើគោកដល់លើផ្ទះបានទេលើផ្ទះនឹងមានន័យថាវាតាមទឹកឡើងទៅដល់អាផ្លូវនៅគៀនផ្ទះខ្ញុំហ្នឹងណាហើយនេះខ្ញុំរើខ្ចងបានខ្លះខ្លះហើយយកសម្រាប់ទៅគិតថាស្អែកពេលព្រឹកចង់ទៅរើថែម្ដងទៀតប៉ុន្តែគាត់ថាល្ងាចឡើងជ្រុលថាមកហើយយើងរើឲ្យបានខ្លះទៅទុកវាចឹងទៅស្អែកពេលព្រឹកយើងមករើទៀតចឹងណាបងប្អូនហើយចាំមើលស្អែកបងប្អូនអាចចាំរងចាំទស្សនាវីដេអូដែលខ្ញុំធ្វើតតាំងខ្ញុំអាចរើខ្ចងបានច្រើនកម្រិតណានេះភ្នក់ដែលខ្ញុំបានប្រាប់បងប្អូនពីមុនថាវាលិចទឹកឥឡូវឡើងដល់ហ្នឹងបងប្អូនឡើងចង់លិចភ្នក់ហ្នឹងទៀតហើយនៅក្រុមដើមស្វាយខ្ញុំកាលពីមុនអត់មានទឹកទេឥឡូវទឹកដក់ឡើងពេញហ្នឹងហើយហើយកាន់តែជ្រៅទៅជាងមុនព្រោះដោយសារតែវាឡើងទៅដល់លើខាងនោះទៀតហើយគោះដើមមកកៈរបស់ខ្ញុំទៀតអញ្ចឹងវាកាន់តែជ្រៅទៅហើយភ្នក់ក៏កាន់តែចិត្តលិចទៅដែរអាមិនអស់ចិត្តទេបងប្អូននៅដដើខ្វេះខ្វៀវរកចងថែមទៀតលោបានច្រើនហើយបងប្អូនឃើញអត់ខ្ញុំថតមើលអញ្ចឹងមិនឃើញថាឯងដើមស្វាយរបស់ខ្ញុំលិចទឹកអស់ហើយហើយឃើញទឹកនឹងជ្រៅទៀតមិនថារាក់អីណាបងប្អូនហើយភ្លៀងនេះពិតជាភ្លៀងមែនខ្ញុំពិតជាអរគុណភ្លៀងនោះហ្មងដោយសារតែភ្លៀងធ្វើឲ្យលិចអស់លីងហើយនៅក្រោយផ្ទះខ្ញុំ